喚醒我，方知這樣寒冷。何謂愛？無非凄風苦雨間，流着血，紅着眼，就算多轉幾個彎，明日縱酒醒宿醉未散。尋常一對到頭來毫無樂趣，然而呼喊痛哭拉扯可是對，為何燒到猛火裏我都不介意伴隨，話我知這生醒了又再醉，問蒼天有幾多快活兒女。គ្រប់អ្នកនាងអ៊ីអ៊ីងស្មានមិនដល់ទេថាលោកម្ចាស់ស៊ុនមិនត្រឹមតែពូកែវិភាគជំងឺនៅហ៊ាននិយាយថែមទាំងព្រាននារីទៀតផងគិតថាអ្នកនាងអ៊ីអ៊ីងជល់ច្រឡំហើយលោកគិតថាខ្ញុំមិនដឹងក្តីគិតថាលោកព្យាបាលជំងឺរបស់អើយឈុនក្នុងបន្ទប់អញ្ចឹងហ៎ការពិតគ្រាន់តែពិនិត្យអាការៈតែប៉ុណ្ណោះវាពិតមែនហើយរំសាយជំងឺនឹកក៏រាប់ថាជាការព្យាបាលជំងឺមានសម្ព័ន្ធភាពសហាយស្មន់របស់ព្រះអង្គមានទោសស្លាប់ប្រកាសជាលោកមិនធ្វើទេក្នុងឋានៈជាពេទ្យមានទូនាទីព្យាបាលជំងឺឲ្យរាជវង្សទាំងឡាយតែបើអ្នកនាងមិនជឿខ្ញុំទេខ្ញុំក៏តគំនិតដែរចិត្តស្លាប់ហើយនៅមាត់រឹងទៀតណោះគិតថាភាពព្រាននារីនិងភាពក្លាហានរបស់លោកប្រហែលគ្នាអូបើខ្ញុំទទួលព្រះស្នំយូឲ្យសួរពេទ្យលួងថាឈុនឈឺជំងឺអីដល់ថ្នាក់លំបាកដល់លោកចូលវាំងព្យាបាលនាងរាល់ថ្ងៃមិនដឹងថាវាយ៉ាងម៉េចទេណាវាមែនហើយខ្ញុំនិយាយទៅក៏គ្មានប្រយោជន៍អីដល់ខ្ញុំមិនក៏ខ្ញុំចេះដឹងធ្វើអីលោកថាអញ្ចឹងទេអ្នកនាងឆ្លាតឆ្លៀសវៃខ្ញុំមិនអាចស្មានចិត្តត្រូវឡើយអញ្ចឹងខ្ញុំនិយាយឲ្យច្បាស់បន្តិចខ្ញុំមិនចង់ឲ្យលោកនិយាយនៅអ្វីដែលលោកមិនគួរនិយាយពេលដែលលោកកំពុងភ្លើតភ្លើនជាមួយគូស្នេហ៍របស់លោកនិយាយពាក់ព័ន្ធនឹងរឿងដែលខ្ញុំដឹងថានាងនិងស៊ីលីងជាបពុគ្នានៅថ្ងៃនេះខ្ញុំមិនបាននិយាយរឿងដែលកន្លងរបស់អ្នកនាងនោះឡើយហើយនៅពេលនេះក៏មិននិយាយដូចគ្នាតែក្នុងពេលតែមួយសង្ឃឹមថាអ្នកនាងមិនគិតដេបដាស់ការពិតខ្ញុំព្យាបាលឲ្យអ្នកនាងឈុនគ្មានដើរផ្លូវផ្សេងនោះឡើយលោកកុំបារម្ភអីគ្រាន់តែថាលោកស្រួលស្ដីប្រដៅខ្ញុំមិននិយាយរឿងស្អីរលួយរបស់លោកទេស្រួលស្ដីប្រដៅលោកម្ចាស់ត្រូវធ្វើអីឲ្យខ្ញុំម្យ៉ាងមួយសៀនស៊ឺមានអ៊ីទីវាំងយានចុងបៃយានចុងវាងសៀវជឺបាទថ្នាំជំនួយបេះដូងនេះត្រូវឲ្យមួយសៀងយកទៅហាលឲ្យស្ងួតសិនចាំដាក់ថង់ព្រះអង្គចេញដំណើរហើយកុំឲ្យមានការឆ្លោះឆ្លួយឲ្យសោះស្ដាប់បានដែរទេបាទលោកម្ចាស់យ៉ាអ្នកសុំទោសសៀវលីងជឺឯងកាន់នេះជាថ្នាំអីហើយយកទៅឲ្យនរណាផឹកឆាប់ឲ្យខ្ញុំមើលលោកម្ចាស់ស៊ុននឹងជាថ្នាំរបស់ខ្ញុំទេហ៎កងហើយយ៉ាខ្មាស់គេណាខ្ញុំចាស់ណាស់ហើយសុខភាពក៏មិនល្អក្អកមិនឈប់សោះយ៉ាប់មែនតើអញ្ចឹងមិនអីទេខ្ញុំពិនិត្យឲ្យលោកចុះលោកការងារលេចខ្លួននាំទៅរំខានលោកទេហើយយ៉ាមិនទាន់ដឹងអីផងត្រៀមថ្នាំថ្វាយព្រះអង្គហើយហ៎កងមិនស្រួលខ្លួននៅបារម្ភពីព្រះអង្គទៀតនេះខ្ញុំពិតជារអៀសខ្លួនខ្លាំងណាស់មកឲ្យខ្ញុំពិនិត្យឲ្យកងសិនកងគ្រាន់តែកតធម្មតាតែប៉ុណ្ណោះព្រមឲ្យខ្ញុំបានពិនិត្យឲ្យស៊ុនលីងជឺផ្សំថ្នាំឲ្យឬមួយលោកម្ចាស់ស៊ុនមិនជឿលើខ្ញុំទេតើមែនដែរទេពុកលោកមិនគិតអញ្ចឹងនោះទេមកពីខ្ញុំនាំរឿងមែនថ្
ធ្វើឲ្យលោកលំបាកហើយ ស៊ីលៀនជឺនៅមិនទាន់ជោគថ្នាំជោគតាមទៀតទេបាទលោកម្ចាស់សុន រំខានលោកម្ចាស់សុនហើយពួកលោកកំពុងតែរវល់មិនរំខានទីខ្ញុំលាហើយអញ្ជើញកុងរឿងដែលខ្ញុំពឹងពាក់នឹងក្នុងចិត្តលោកម្ចាស់សុនដូចជាមិនសំខាន់សោះហើយកងឲ្យខ្ញុំពិនិត្យព្យាបាលអ្នកនាងអើយឈុនខ្ញុំគ្មានប្រងើយកន្តើយឡើយ លោកមិនប្រងើយកន្តើយទេតែមើលទៅលោកដូចជាមិនសូវពេញចិត្តឬអត់គឺជារឿងផ្សេងគ្នាបើខ្ញុំទទួលពាក្យនឹងលោកហើយនោះខ្ញុំនឹងព្យាបាលអ្នកនាងអើយឈុនខ្ញុំនឹងធ្វើឲ្យបានល្អបំផុតលោកម្ចាស់សុនតាំងចិត្តពិតមែនបើមិនត្រូវពួកលោកចាប់បានថាថ្នាំនឹងព្យាបាលជំងឺញៀនថ្នាំរបស់អើយឈុនពេលនោះលោកបកស្រាយយ៉ាងម៉េច រឿងដែលកងឲ្យខ្ញុំធ្វើពិតជាធ្វើឲ្យចំពោះខ្ញុំយ៉ាងណាកងមិនចាំបាច់កង្វល់ឡើយ ខ្ញុំមិនខ្វល់ថាលោកធ្វើយ៉ាងម៉េចទេតែខ្វល់ថាបើលោកធ្វើមិនបានល្អវានឹងលំបាកដល់អើឈុនការពិតទៅកងក៏បារម្ភពីក្តារអុកមួយនេះដែរគួរឲ្យជាប់ចិត្តមែនទែនអើឈុនជាមនុស្សរបស់ខ្ញុំមានវិធីធ្វើការរបស់ខ្ញុំយល់ពីវិធីធ្វើការរបស់កងច្បាស់ណាស់មានប្រយោជន៍និងស្រឡាញ់ដោយកែវភ្នែកអត់ប្រយោជន៍ក៏ទាត់ចោលដោយមិនស្ដាយអ្វីឆ្នាំនេះមិនបាន3ឆ្នាំក្រោយនឹងដល់ពេលរើសទៀតកងក៏អាចរកស្រីស្អាតមកធ្វើការបានដែរ ត្រូវហើយភាពជាឪពុកកូនរបស់យើងគ្មានសម្ព័ន្ធភាពតែការសំខាន់លោកនិងឪពុកមានសម្ព័ន្ធភាពទៅបានហើយខ្ញុំដឹងថាលោកមិនទទួលស្គាល់ឪពុកលោកតែយ៉ាងណាក៏ឈាមខាប់ជាងទឹកដែរលោកមកជាមិនចោលមិនរវល់នឹងគាត់ទេណែលោកបំពេញតួនាទីរបស់លោកឲ្យល្អទៅក្រៅពីនឹងកុំទៅខ្វល់ខ្វាយអី ថ្នាំដែលនឹងឲ្យខ្ញុំរកមកឯនោះនៅចំពោះមកហើយថ្នាំនេះពិតជាបានផលពិតមែនណាទឹកសម្លអឺលីងមានសាលីងនិងអឺស៊ូជាថ្នាំផ្សំថ្នាំពីរប្រភេទនេះគឺជំនួយដល់ឈាមផ្ដល់ភាពត្រជាក់ស្ត្រីផឹកទៅធ្វើឲ្យរដូវមកមុនកំណត់អញ្ចឹងល្អហើយឲ្យឆាប់មកហើយឲ្យឆាប់អស់ខ្ញុំនឹងបានតាមព្រះអង្គទៅប្រពៀនខ្លាចតែថាថ្នាំនេះប្រើមិនបានផលថ្នាំប្រើបានផលតែកម្លាំងថ្នាំគឺខ្លាំងណាស់ផឹកទៅអាចនឹងធ្វើឲ្យខូចសុខភាពបានបើមិនចាំបាច់ខ្ញុំគិតថាអ្នកនឹងមិនចាំបាច់ផឹកឡើយចាំបាច់ឬអត់គ្មានពាក់ព័ន្ធនឹងលោកទេការពិតប្រងជាងប្រពៀតដើម្បីការសบายការកំណត់កែប្រែបានគ្រប់ពេលមិនទៀងទាត់គ្រាន់តែចង់បាននៅជាមួយប្រងប្រមាណថ្ងៃយកសុខភាពខ្លួនឯងជុំមកបដូរខ្ញុំគិតថាមិនឆ្លាតនោះទេបានហើយការព្រួយបារម្ភរបស់លោកต้องនិយាយជាមួយអ្នកនាងអើឈុនរបស់លោកទៅអ្នកដែលមានគុណសម្បត្តិព្រួយបារម្ភពីខ្ញុំលើលោកនេះមានតែព្រះអង្គលោកនិយាយជាមួយនឹងខ្ញុំរឿងថ្នាំទៅល្អជាងអ្នកនាងពិតជាមើលបានវែងឆ្ងាយណាស់ខ្ញុំគ្មានអ្វីនិយាយទៀតឡើយប៉ុន្តែខ្ញុំសូមដាស់តឿនក្រោយពីផឹកថ្នាំឲ្យត្រូវតែសម្រាយបានច្រើនបើមានអ្វីមិនស្រួលនោះឆាប់ប្រាប់ខ្ញុំភ្លាមតាមលោកមកនឹងហ៎លោកចង់និយាយជាមួយនឹងអើឈុនក៏និយាយត្រង់ទៅមិនចាំកាច់កង់ធ្វើអីនិយាយត្រង់ណាពួកលោកនៅតែ2នាក់ប្រយ័ត្នផងណាបើមានគេឃើញនោះខ្ញុំមិនត្រឹមតែបាត់បង់មិត្តសម្លាញ់ទេនៅបាត់បង់ជំនួយការទៀតដែលខ្ញុំលួមចិត្តអ្នកនាងវាមិនគ្រប់គ្រាន់ឡើយក្រោយពីចាក់មកជុលបាញ់ចេញជាតិពឹសចេញមកនោះជីបជន់អ្នកនាងនឹងដាច់ធម្មតាបើឈប់សែបវាប្រកាសជាដាច់ជាមិនខានបញ្ជាក់ថានេះជាលើកចុងក្រោយខ្ញុំមកជាមិនបានជួបលោកទៀតទេការញៀនថ្នាំដាច់ប៉ុន្តែមានជំងឺហឺតមិនអាចព្យាបាលជាដាច់ឡើយពេលនេះរាជធានីគឺមានខ្យល់ព្យុះខ្សាច់បើចេញទៅក្រៅត្រូវតែពាក់អាវក្រាស់
ព្រឹកនឹងល្ងាចកុំចេញហាត់សន្សាមជាពិសេសនៅពេលយប់ត្រូវតែប្រចាំទិបាន តុកថោធ្វើឲ្យជីវិតខ្ញុំឈប់សេពថ្នាំពេលនេះខ្ញុំឈប់សេពហើយលោកក៏អស់ទូនាទីមិនបាច់ធ្វើជាបារម្ភពីខ្ញុំទេ យ៉ាងម៉េចក៏ដោយក្នុងលោកនេះគឺមានជំងឺខ្លះដែលមិនអាចព្យាបាលបានឡើយហើយខ្លះក៏អាចកែប្រែបានអ្នកនឹងត្រូវតែថែខ្លួន កុងកុងលោកនាយហ្វុងពីអ្នកនេះទើបមកថ្មីតំបន់ព្រះរាជទាននៅខាងក្នុងមិនអាចចូលបានទេខ្ញុំសូមផ្ញើនឹងកុងកុងផងសូមលាសិនហើយជប់សិនកុងកុងចុះខ្ញុំពីហ្នឹងកុងកុងឲ្យមើលការខុសត្រូវកន្លែងណាដែរទៅឆាប់មកតាមយើងភ្លាមមកឆាប់ដើរឲ្យលឿនមក យើងជាទាហានយាមឲ្យយើងយួរធុងកំទេចអាហារដល់តែពីពេញផ្លូវ រអ៊ូស្អីក្នុងវាំងមានការហាមឃាត់មិនណាក៏ចូលបានទេដើរទៅ មិនដឹងថាបានជួបនៅនាងអ៊ីអ៊ីងអត់ទេណោះនិយាយខ្សឹបខ្សៀវចង់សួរស្អីនិយាយខ្សឹបខ្សៀវគ្មានសុជីវធម៌ថ្ងៃណាហើយឆាប់ដើរបោដល់ហើយមកធ្វើនៅទីនេះមិនឃើញមានស្អីផងក្រៅពីសសរនេះបើហឺនពួកឯងដឹងដែរទេសសរនៅចំពោះមុខពួកឯងគឺសសរស៊ឺលុនសាងឡើងដើម្បីបួងសួងទេវតាទួលនីតិពួកឯងរាល់ព្រឹកមកទីនេះដើម្បីឲ្យចំណីទេពក្អែកយើងចូលមកក្នុងរាជវាំងឲ្យចំណីក្អែកទីនេះមានធុងសម្រាមដាក់កំទេចគ្រឿងក្នុងជ្រូកជាចំណីដែលក្អែកចូលចិត្តស៊ីរាល់ព្រឹកមានមន្ត្រីនៅផ្ទះបាយត្រៀមទុកឲ្យហើយដូច្នេះពួកឯងត្រូវតែទៅយកមកហើយយកមកដល់ខ្លួនឯងរួចឡើងសសរយកចំណីឲ្យទេពក្អែកមិនថាភ្លៀងថ្ងៃបើក្អែកស៊ីទៅហើយខ្លាចជាឈឺពួកឯងត្រូវទទួលខុសត្រូវហើយទទួលទោសទៀតផងស្ដាប់បានទេស្អីគេ សុំសួរកុងកុងយើងជាអ្នកយាមទ្វារវាំងទួលនីតិយើងមិនយាមទ្វារវាំងទេ ការឲ្យចំណីទេពក្អែកជាទួលនីតិរបស់អ្នកយាមទ្វារវាំងជាអ្នកទទួលខុសត្រូវឯងស្ដាប់ឲ្យបានច្បាស់ទៅឯងឲ្យចំណីទេពក្អែកហើយទៅយាមទ្វារវាំងវិញដោយធម្មតាទៅស្ដាប់បានដែរទេយើងប្រាប់ឯងឲ្យហើយកុំគិតថាខ្លួនឯងបានសាងគុណសម្បត្តិបន្តិចបន្តួចហើយឯងចង់ជន់ក្បាលយើងឲ្យសោះនោះចាំទុកនៅក្នុងរាជវាំងត្រូវតែរក្សាច្បាប់វិន័យទីនេះគ្មានពាក្យថាសំណាងល្អនោះទេខ្ញុំស្អប់បំផុតនោះគឺពួកចូលចិត្តក្អេងក្អាងអួតអាងពីអ្នកឯងប្រុងប្រយ័ត្នបន្តិចផងទៅអាម៉ាត់ចំពោះសំទៅឲ្យគេគ្រាវមែនយើងជាទាហានយាមវាំងមកឲ្យយើងឲ្យចំណីក្អែកទៅវិញមើលស្អីណែបងធំណែបងធំបងធ្វើពិតមែនដែរទេចាក់ចោលទៅ បើឯងឡើងខ្ញុំក៏មិនថាឯងដែរ កុំអីល្អជាងបងឡើងទៅខ្ញុំលាយនៅខាងក្រោម
អ្នកមីង តើមានដំណឹងអីដែរទេ អត់ទេគ្មានអ្នកមករកហើយក៏គ្មានសម្បត្តិដែរ ត្រូវហើយយកភួយអស់នេះទៅណា យកទៅបោកសម្អាតរដូវរបស់អ្នកនាងអ៊ីអ៊ីងមកមុនកំណត់យើងមិនបានត្រៀមទុកក៏ប្រឡាក់កំរ៉ាពេលនេះថាឈឺពោះទៀតផង អ្នកនាងឈឺពោះខ្លាំងហីច្រើនខែនេះអ្នកនាងធ្វើដំណើរតទៅហត់នឿយធ្វើរាងកាយទន់ខ្សោយទ្រាំបន្តិចទៅខ្ញុំឲ្យជើឡើងទៅដំណាក់ថ្នាំសុំថ្នាំបំបត្តិការឈឺចាប់មកឲ្យ ខ្ញុំសម្រាប់បន្តិចទៅបាត់ហើយ ខ្ញុំបានបដូរអាហារឲ្យហើយហូបសម្លកាច់ខ្យងសម្រាប់ជំនួយឈាមហើយនៅឲ្យកត់ត្រាថ្ងៃមករដូវនៅដំណាក់កត់ត្រាឲ្យហើយពេលនេះទៅពួកគេនឹងដឹងថាត្រូវធ្វើយ៉ាងម៉េច មិនពីមុនមកអត់មានកត់ត្រា ព្រោះថាពីមុននេះអ្នកនាងគ្រាន់តែជាស្រីស្អាតទើបវាមិនចាំបាច់តែពេលនេះអ្នកនាងជាស្រីស្នំហើយបញ្ជាក់ថាអាចចូលថ្វាយការងារព្រះអង្គបានគ្រប់ពេលដូច្នេះតទៅពេលរដូវមកត្រូវកត់ត្រាទុកស្នំនៅដំណាក់ខាងក្រោយក៏ធ្វើបែបនេះគ្រប់គ្នាដែរគោរពអ្នកនាងអ៊ីអ៊ីងជាឡើងយកថ្នាំបំបត្តិការឈឺចាប់ឲ្យអ្នកនាងផឹកទៅអត់បានទេតែដំណាក់ថ្នាំអត់បានមកទេអីខាងដំណាក់ថ្នាំប្រាប់ថាព្រះអង្គយាងទៅមុនកំណត់កំពុងរវល់ត្រៀមថ្នាំថាឲ្យចាំសិន ព្រះអង្គយាងមុនកំណត់ទេ មែនហើយយាងទៅព្រឹកងងឹតអេឈឺខ្លាំងមែនទេ មិនអីទេចេញទៅ ជាឡើងតែប្រាប់ដំណាក់ថ្នាំថាយ៉ាងម៉េចក៏ដោយឲ្យពេទ្យលួងមកជាបន្ទាន់ចាអ្នកមីងទ្រាំបន្តិចទៅណា អស់អីហើយលេងឈឺហើយ ជាឡើងអ្នកនាងឈុនខ្ញុំទៅរកអ៊ីអ៊ីងចង់ផឹកតែលេងជំរាបអ្នកនាងជូនជាអ្នកនាងអ៊ីអ៊ីងមករដូវខ្ញុំទៅតាមពេទ្យមកពិនិត្យឲ្យបាននាងទៅធ្វើការចុះចា គ្រប់អ្នកនាងទឹកមុខស្រស់ស្រាយច្រើនណាស់ អរគុណលោកម្ចាស់សុន ឃើញអ្នកនាងជាធម្មតាគឺថាកងមុខជាអបរំមើលចានេះអាកាសធាតុប្រែប្រួលហើយមានព្យុះខ្សាច់ខ្លាំងកាត់ឡើងអ្នកនាងគួរតែប្រយ័ត្នឲ្យមែនទែន ប្រកាសហើយមានអ្នកណាខ្លះដែលចង់ឈឺហើយមានអ្នកណាខ្លះចង់ឲ្យពេទ្យមករំខានចិត្ត លោកដឹងតាំងពីដំបូងហើយ មែនហើយខ្ញុំធ្លាប់ប្រាប់ហើយថាសម្លអលីងគឺមានកម្លាំងជំរុញឈាមបើមិនចាំបាច់កំផឹកពេលនេះអ្នកនាងមកដូររដូវទើបធ្វើឲ្យចុកពោះមូលហេតុគឺអស់កម្លាំងថ្នាំវាខ្លាំងពេក ខ្ញុំមិនសួររឿងនេះទេព្រះអង្គយាងទៅប្រពៃលោកធ្វើថ្នាំត្រៀមឲ្យព្រះអង្គអាចទៅរួចទេដែលមិនដឹងថាព្រះអង្គយាងទៅមុនកំណត់ ពីមុននេះខ្ញុំដឹងពិតមែន ហើយនៅយកថ្នាំមកឲ្យខ្ញុំផឹកទៀត បើអ្នកនាងនៅចាំបានថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកនាងហើយប៉ុន្តែអ្នកនាងត្រូវតែផឹក តមាត់ឲ្យប៉ប៉ែលោកចង់ធ្វើបាបខ្ញុំ ខ្ញុំមិនហ៊ានទេខ្ញុំប្រាប់ថាជោគទៀងទាត់ជាមួយព្រះអង្គមិនបានបើទៅមុនកំណត់បានហើយមិននឹងខ្ញុំដឹងថាព្រះអង្គពន្ជាពេលទៅវិញទៅអ្នកណាទៅស្មានចិត្តព្រះអង្គបានស្មានផ្ដេសផ្ដាស់គឺមានទោសដល់ស្លាប់ មែនស្មានផ្ដេសផ្ដាស់មានទោសដល់ស្លាប់គ្រាន់តែនិយាយកុហកស្នំក៏មានទោសស្លាប់ដូចគ្នា អ្នកនាងជាមនុស្សដែលមិនយល់ពីខ្ញុំសោះខ្ញុំជាមនុស្សដែលស្រឡាញ់ខ្លួនខ្លាចស្លាប់កុំថាខ្ញុំនិយាយកុហកសូម្បីតែមកពិនិត្យជំងឺឲ្យអ្នកនាងក៏និយាយអ្វីក៏ត្រូវតែប្រយ័ត្នបើអ្នកនាងគិតថាខ្ញុំមានអ្វីជាមួយអ្នកនាងឈុនខ្ញុំក៏ត្រូវសុំឲ្យព្រះស្នំយូជួយរកយុត្តិធម៌ឲ្យខ្ញុំដែរ បើពួកលោកចិត្តបរិសុទ្ធពិតមែនលោកមិននៅក្រោមអំណាចខ្ញុំទេ ខ្ញុំមិនដែលនៅក្រោមអំណាចអ្នកណាខ្ញុំគ្រាន់តែធ្វើតាមអ្វីដែលអ្នកនាងសុំឲ្យខ្ញុំសុំថ្នាំឲ្យអ្នកនាងតែប៉ុណ្ណោះ តាមពិតទៅតាំងពីថ្ងៃដំបូងលោករារាំងមិនឲ្យខ្ញុំនៅជាមួយព្រះអង្គ អ្នកនាងទោះជាដូររដូវអស់តែក៏មិនអាចឆ្លងផុតកងត្រូលរបស់ស្នំយូបានដែរស្នំយូមិនអាចស្នំក្រៅតាមព្រះអង្គទៅប្រពៀតបានឡើយក្នុងខ្សែភ្នែករបស់ស្នំយូមានតែស្នំដែលធ្លាប់ថ្វាយការងារដល់ព្រះអង្គទើបមានសិទ្ធិទៅបានស្នំយូគឺចូលចិត្តមនុស្សដែលស្ងប់ស្ងាត់បើសិនជាស្នំយូដឹងថាអ្នកនាងធ្វើអញ្ចឹងមកជាមិនពេញប្រតិយខ្ញុំគិតថាអ្នកនាងសម្រាប់ឲ្យបានច្រើនសិនទៅបានពេលផុតមួយរយៈពេលនេះហើយព្រះអង្គនឹងជើងមកវិញពេលហ្នឹងអ្នកនាងនឹងបានថ្វាយការងារដល់ព្រះអង្គខ្ញុំមិនរំខានអ្នកនាងទេសម្រាប់ឲ្យបានស្រួលចុះ
រយៈពេលកន្លងមកនេះខ្ញុំឃ្លាំមើលហូជាអ៊ីអ៊ីងបើចាត់ការនាងពេលនេះហើយធ្វើបែបនេះមិនប្រញាប់ពេកទេ ខ្ញុំបានសង្កេតឃើញថាក្រោយពីបានតែងតាំងជាស្នំហើយអ៊ីអ៊ីងបានទទួលក្តីករណាពីស្នំយូរខ្ញុំខ្លាចទុកយូរនឹងពិបាកបំផ្លាញសម្ព័ន្ធភាពរបស់ពួកគេ សុខភាពនាងយ៉ាងម៉េចហើយ អរគុណដែលបារម្ភខ្ញុំឈប់សេពម្សៅរំភើបចិត្តហើយលោកម្ចាស់ស៊ុនបានធ្វើតាមដែលពុកធាត់បញ្ជាព្យាបាលខ្ញុំដោយយកចិត្តទុកដាក់ពេលនេះជាស្រួលហើយខ្ញុំឈឺយូរហើយមិនចង់ឲ្យពុកធាត់ខាតពេលនោះទេ នាងគិតយ៉ាងម៉េចក៏ពុកដឹងច្បាស់ពុកមិនបន្ទោសអារឿងម្សៅរំភើបចិត្តអីនឹងទេប៉ុន្តែស្នំយូផ្ចិតផ្ចង់រឿងការជំរឿទម្រាំទុកចិត្តអ្នកណាត្រូវប្រើពេលយូរណាស់ទម្រាំនាងសម្រេចចិត្តបានអ៊ីអ៊ីងជាមនុស្សចំណិតរបស់ស្នំយូបានឬអត់ពេលនេះថាមិនទាន់បានទេប៉ុន្តែខ្ញុំដឹងថានាងចិត្តក្តៅចង់លុបលាងកំហុសប៉ុន្តែរឿងវាកើតឡើងទៅហើយនៅពេលនេះនាងកុំទុកក្នុងចិត្តអីណែពេលនេះព្រះអង្គយាងចេញក្រៅនាងថែខ្លួនឲ្យបានល្អទៅនៅមានពេលសល់ច្រើនណាស់យល់ទេលេវតានាងផ្ញើថង់គ្រឿងក្រអូបមកឲ្យនាងរក្សាទុកឲ្យល្អផងហើយចិត្តមានព្យុះហើយនាងទៅវិញទៅ ពេលវេលាបែបនេះនៅចេញក្រៅដំណាក់ទៀតបើមិនជួបខ្ញុំទេក៏មិនដឹងថាមានអ្វីកើតឡើងដែរចេញពីដំណាក់ដែលចិត្តឯងមិនបាច់ឆ្ងល់ឈិញកងហើយទៅជួប លោកកុំរវល់រឿងរបស់ខ្ញុំត្រូវតែរវល់ព្រោះខ្ញុំកំពុងតែព្យាបាលឲ្យអ្នកនាងនៅពេលនេះខ្ញុំហាមមិនអាចត្រូវខ្យល់អ្នកនាងមិនស្រឡាញ់ខ្លួនឯងខ្ញុំជួយយ៉ាងម៉េច មិនចាំបាច់មកបារម្ភពីខ្ញុំទេបើបារម្ភខ្លាំងជំងឺខ្ញុំរើឡើងឈីកងស្ដីឲ្យលោកកុំបារម្ភខ្ញុំមិនធ្វើឲ្យលោកខាត់ពេលទោះជាជំងឺរើក៏មិនឲ្យនៅនឹងមុខលោកដែរពន្លឺចាំងឡចំថ្ងាសពពកបាំងរស្មីពេលណាមានរស្មីអ្នកណាទៅភ្លេចបានទេចេញពីសាតែលោកម្ចាំងចាំមែនតែនខ្ញុំមិនគិតថាថ្ងៃអត់ធ្វើការក្នុងវាំងទីសុំទោសណាធ្វើឲ្យលោកមកខាតជើងលោកស្រីកំគូសំអីមានពេលខ្លះខ្ញុំនិយាយជាមួយនឹងកងមិនសូវស្រួលទេនៅក្នុងរាជវាំងមកនិយាយគ្នានៅទីនេះវាស្រួលជាងស៊ូហ៊ួនទៅផ្ទះបាយធ្វើនំមកទទួលលោកម្ចាស់បើរួចហើយមកប្រាប់ផងចាស់លោកស្រីលោកម្ចាស់ពេលនេះស្រួលនិយាយហើយនឹងរំខានលោកស្រីជួយជម្រាបកងផងថាបើបំណងល្អជាមួយអ្នកនាងអើឈុនឲ្យនឹងសម្រាប់បានច្រើនកុំឲ្យនឹងចេញទៅក្រៅទាំងកណ្ដាលជប់ជំងឺហើយពិបាកព្យាបាលណាស់មិនអាចព្យាបាលដាច់ឡើយបើនឿយហត់មានផលប៉ះពាល់ដល់ជំងឺរបស់នាងមិនចឹងខ្ញុំក៏តកំណត់ក្នុងការព្យាបាលនាងដែរដល់ពេលហ្នឹងកងក៏ទៅរកពេទ្យផ្សេងហើយសៀមស៊ីមួយនេះអ្នកនាងអើឈុនធ្វើជ្រុះការពីជប់មិញជំនួសឲ្យព្រះការពាររំសាយទុកសុខចិត្តព្យាបាលខ្លួនវិញល្អជាងសំលីសិនហើយលោកម្ចាស់ខ្ញុំប្រាប់លោកម្ចាស់តាមដែលលោកនិយាយលោកម្ចាស់គឺជាពេទ្យដែលមានចិត្តមេត្តាជួយមើលនិងដាស់តឿនអើឈុនផងខ្ញុំនឹងព្យាយាមព្យាបាលជំងឺឲ្យ
តែចរិតរឹងរូសរបស់អ្នកនាងអើឈុននោះខ្ញុំខ្លាចតែមិនអាចមើលថៃនាងបានទេ ចរិតរឹងរូសជាទម្លាប់ដែលកើតឡើងមកយូរហើយការមានទឹកចិត្តលើសាច់ញាតិស្និទ្ធស្នាលទើបជាចរិតពិតរបស់គេឈុនប្រត់ពីបងស្រីមកតាំងពីក្មេងច្រើនឆ្នាំមកនេះនាងសង្ឃឹមថានឹងបានជួបបងស្រីវិញពិតណាស់ក្តីសង្ឃឹមមិនប្រែប្រួលនាងមិនដែលបោះបង់ចោលទេខ្ញុំដឹងថាឈុនខូចចិត្តដែលមិនបានរស់នៅជាមួយនឹងសាច់ញាតិចិនដូច្នេះសឿលីងនិងយៀនឈីមានសារៈសំខាន់ចំពោះនាងណាស់ព្រោះតែបែបនេះរឿងដែលកើតឡើងនៅលើកនេះធ្វើឲ្យនាងឈឺចិត្តហើយតានាងខ្ញុំគ្មានបានការទេជួយអីនាងក៏មិនបានរាល់ថ្ងៃសិលឲ្យទៅមើលស៊ីមស៊ីសួររកបងប្អូននាងនៅព្រះវិហារសង្ឃឹមថាធ្វើឲ្យនាងនៅមានក្តីសង្ឃឹមនិងសប្បាយចិត្តឡើងវិញ លោកស្រីនៃជឿរឿងព្រេងបានជក់ចិត្តណាស់ លោកម្ចាស់មិនជឿសម្ដីរបស់ខ្ញុំឬមិនជឿប្រវត្តិរបស់ឈុនទេ គួរតែនិយាយបែបហ្នឹងខ្ញុំជឿថាលោកស្រីបារម្ភអំពីឧបករណ៍ដែលអាចប្រើជាប្រយោជន៍បានពេលអស់តម្លៃហើយនោះក៏បោះចោលជារឿងរហូតទាល់តែភ្លេចវាថ្ងៃនេះខ្ញុំប្រហែលជានិយាយច្រើនបន្តិចហើយសុំទោសដែលលើសលួសមេត្តាភ័យទោសឲ្យខ្ញុំផងចុះខ្ញុំរៀនសិនហើយលោកម្ចាស់សុនស៊ឺលេងឈីបាទឯងជួយដូរលីងសូសានជូនគុយម៉ូស៊ូនអហ្វូលីងប៉ៃសៀនមួយមុខ2ដំឡឹងសាំងប៉ៃអ៊ី1ដំឡឹងសឹងកែឆៃកំណះដំឡឹងលោកម្ចាស់សុនពីផ្សំថ្នាំនេះរួចយកទៅព្យាបាលអ្នកណាគេដែរទៅគ្មានយកទៅព្យាបាលអ្នកណាទេឯងធ្វើការទៅខ្ញុំនៅម្នាក់ឯងបាទលោកម្ចាស់សុន สนมฟุสนมฟุ មើលរយៈនេះស្នំមានអារម្មណ៍ណែនទ្រូងដេកមិនលក់ដែរទេជំងឺចាស់ស៊ាំទៅហើយទូបង្គំជោគលីងសូសានមកបរិមាណទៀបជាងមុនផឹកម្ដង4ដំឡឹងលាយជាមួយទឹកខ្ញីនិងសំណក្តៅក្តៅបានច្រើនឆ្នាំហើយលោកម្ចាស់សុនខ្ញុំដឹងហើយត្រូវផឹកយ៉ាងម៉េចពួកអ្នកបំរើអត់មកបោះសម្បត្តិនៅទីនេះទេអ្នកណាថាពេលនេះមានខ្យល់ខ្លាំងហើយក៏បក់វិលវល់សុទ្ធតែធូលីពីពេញគេមិនឈ្នះនឹងបោសសម្អាតទេលោកម្ចាស់មួយរយៈនេះមានអីពិបាកចិត្តអត់មិនក៏សួរបែបហ្នឹងខ្ញុំដាក់ផ្កាហួយនៅក្នុងតែពីមុនពេលលោកចាប់ហើយក៏ដឹងថាជាអ្វីតែថ្ងៃនេះលោកផឹកអស់ពីពេងក៏មិនចាប់ភ្លឹងបញ្ជាក់ថាក្នុងចិត្តលោកមកជាកំពុងគិតអីធ្វើការរាជការត្រូវមានរឿងកង្វល់ចិត្តតែជារឿងតូចតាចមិនស្មានថាលាក់បាននឹងស្នំហ្វូមិនបានសោះនេះមិនមែនសមត្ថភាពខ្ញុំទេប៉ុន្តែលោកជាមនុស្សបាក់ចំហន់ណាស់មិនចេះលាក់អារម្មណ៍ខ្លួនឯងមែនហើយទូបង្គំបានជោគក្តារពណ៌យកមកឲ្យស្អាតណាស់ជារបស់ហាងជឺហ៊ួននេះក្រៅក្រុងមកជាថ្លៃណាស់ហើយលោកម្ចាស់មិនចាំបង្ហាញប្រាក់បែបនេះទូបង្គំមិនបានទិញទេឈីកងកងគឺពឹងពាក់ឲ្យទូបង្គំខ្ញុំអភ័ព្វគ្មានវាសនាក្នុងសភាពបែបនេះពុកធរនៅចាំខ្ញុំបានទៀតបានជួបគ្នាទុកថាជានិស័យគ្មានពាក្យថាខុសឬត្រូវទេ
មិនក៏ស្នំទុកក្នុងចិត្តធ្វើអ្វី អ្នកណាថាច្រើនឆ្នាំហើយពិតមែនព្រះអង្គមិនពេញប្រតិយខ្ញុំតែបានលោកបារម្ភក៏ទុកថាជាសំណាងរបស់ហ្វូយ៉ាបានលោកម្ចាស់ជាមនុស្សមានទឹកចិត្តក្តារកាត់នេះគិតថាជាចំនួនដែលលោកជួយបោសសម្អាតឲ្យទៅចុះ អញ្ចឹងអរព្រះគុណស្នំហ្វូយ៉ាហើយ មិនអីទេមិនអីទេ ស្អាតណាស់ អ្នកមីងឈីកុងកុងមករក អានឈៀន បងសាជឺមានដំណឹងលោកយាយទី មានអ្នកស្រុកជាមួយនាងទើបមកដល់រាជធានីតាមពិតពួកគេជាមួយយាយនាង គេថាយាយយ៉ាងម៉េចដែរពេលនេះនៅផ្ទះទទួលទី គេថាតាមផ្លូវយាយនាងផ្ដាសាយដើរហើរមិនស្រួលពេលនេះនៅជីងណានគេមករាជធានីដើម្បីរកថ្នាំឲ្យយាយនាង គេប្រាប់ទេថាជំងឺយាយយ៉ាងម៉េចដែរធ្ងន់ធ្ងរទេ នាងកុំបារម្ភគេថាមានអ្នកស្រុកជាមួយមើលថែយាយនាងហើយគាត់មិនអីទេតែគេត្រូវការប្រាក់30ដំឡឹងពេលនេះរកបានតែ5ដំឡឹងទើបមកសួរនាងមានដែរទេ អូភ្លាមត្រូវរក25ដំឡឹងខ្ញុំទៅរកឯណាតាន់ទេ ខ្ញុំមានខ្លះតែមិនគ្រប់ទេនាងយកប្រាសិនចុះ អរគុណសៀវលិនជឺមកដល់ពេលនេះហើយបើមិនចេះរបស់ទៅលក់ខ្ញុំមកជាគ្មានវិធីរកប្រាក់បានទេ តែលួចរបស់ចេញពីរាជវាំងទោះជារបស់ផ្ទាល់ខ្លួនក៏ខុសវិន័យដែរ ខ្ញុំដឹងប៉ុន្តែយាយរបស់ខ្ញុំ ចាំខ្ញុំទៅ មិនបានទេសៀវលិនជឺខ្ញុំមិនចង់ឲ្យបងលំបាក មិនអីទេពួកកុងកុងធ្វើបែបនេះគ្រប់គ្នា ពិតមែនពួកកុងកុងផ្សេងមានគ្នាតែបងមិនស្គាល់គេផងបងទៅយ៉ាងម៉េចនឹងបានទៅម្យ៉ាងទៀតបើត្រូវចាប់បានបងនឹងត្រូវមានទៅហើយខ្ញុំអរគុណនៅបំណងល្អខ្ញុំមានច្រកចេញហើយ អូយសំណាងហើយដែលបានទុកនំ បោះចោលគួរឲ្យស្ដាយណាស់ ខ្ញុំប្រាប់ប្រមាណដងហើយនៅក្នុងវាំងដែលនិយាយគ្នាគ្មានសុជីវធម៌ អូឆាប់ឡើង លឿនឡើងមេហាហើយលឿនឡើងទៅឆាប់ឡើង ឆាប់ទៅមុនទៅឲ្យចំណីក្អែកហើយនៅយាមទ្វារវាំងទៀត យ៉ាងហើយណាក៏ពេលនេះមានឯកសន្តានពាក់ហើយក្រែងឯងថាពាក់ទៅលុយណាស់នោះអី វាលុយតែអ្នកដតីមិនចាប់អារម្មណ៍ពីយើង អ្នកណាមិនចាប់អារម្មណ៍ ទាស័យនឹងមិនឃើញពួកយើងទេមែនទេភ្នែកពួកនាងទទួលលើក្បាលអើយតាមពិតនៅវាំងក្រោយមិនត្រឹមតែមានស្រីស្នំស្អាតដូចជាអ្នកនាងអ៊ីអ៊ីងទេសូម្បីតែអ្នកបម្រើក៏ស្អាតដែរបើសិនជាបានម្នាក់មកគៀកកោចច្បាស់ជាមានក្តីសុខណាស់អើយសប្បាយចិត្តស្លាប់ឲ្យខ្ញុំ ឲ្យលឿនទៅ កុំមកទៅបើមើល យ៉ាងម៉េចមកថ្មីហ៎ យ៉ាងម៉េចថ្មីក៏អ្នកយាមចាស់ក៏អ្នកយាមយើងពាក់ឯកសន្តានហើយយើងមានសិទ្ធិឆាយឆេរកញ្ចប់នេះស្អីគេបើមើលឲ្យមកនេះជាស្អី នេះជាស្អី នេះជាគ្រឿងអលង្ការជារបស់ខ្ញុំទេខុសដែរហ៎ ថាមែនក៏មែនហើយរបស់មានតម្លៃបែបនេះស្រួលមិនស្រួលមានអ្នកលួចយកទៅលក់នៅក្រៅរាជវាំងក៏ថាបានដែរ ឯនឹងជីស្អី ខ្ញុំចាំបានគេជាមេក្រុមកុងកុងលោកនេះពួកនេះគឺយ៉ាងម៉េចឬក៏មិនជឿសម្ដីខ្ញុំទេនៅមិនតន់ឲ្យគេទៅទៀតប៉ុន្តែរបស់មានតម្លៃបែបនេះ អាសួង ខ្ញុំប្រាប់យ៉ាងម៉េចពួកឯងធ្វើតាមទៅគេនិយាយយ៉ាងម៉េចក៏ធ្វើទៅ បានលោកធ្វើការទៅ ផឹកទៅមកលើកដាច់ មកជុលមួយ ដៃលើដាច់ ថ្ងៃនេះរលូនផឹកឲ្យណានទៅមកផឹកដើម្បីការសប្បាយពួកយើងមកឆាប់ផឹកទៅដាច់អង្គស្អីទៀតមក ដាច់សាច់ស្អាត ហើយទៅ ជួយមិនបានក្នុងរាជវាំងមានច្បាប់ទម្លាប់បើមិនប្រាប់មិនដឹងទៅធ្វើតាមទូនាទីក៏មិនបាន
មិនធ្វើថាធូររលុង ហើយនិយាយច្រើនធ្វើអីយើងគ្មានចំណាយទេដេកទៅ អានេះលោកនេះឯងពីរនាក់យើងមានចំណាយដែរហ៎ឯងពីរនាក់ជាវរៈបរោះថែរក្សាផ្លាកពលឹងបពាក់បរោះបានលោកនាយមិននឹងអាចភ្លេចពួកឯងបានទៅតែប៉ុណ្្នឹងទេ ប៉ុណ្ណឹងយ៉ាងម៉េចបានចំណែកប៉ុណ្ណឹងហើយថ្ងៃនេះលោកនាយមិនរករឿងពួកឯងចាត់ទុកថាសំណាងហើយ អ្នកណាទៅដឹងកងធ្វើលឹបលោអ្នកណាទៅដឹងថាជាមនុស្សរបស់ស្នំយូហើយមិនចាំបាច់ខ្លាចអ្នកណាខ្លាចអ្នកណានៅក្នុងវាំងយើងក៏ធំមានវិន័យមានច្បាប់គេចង់ចេញពីវាំងតើតែយើងជួយទើបអាចចេញទៅបាននិយាយមើលអ្នកណាខ្លាចអ្នកណានៅមិនដឹងផង ម៉ែណាយ ធំស្អីទៅ ចេញពីវាំងត្រូវពឹងពួកយើង មែនហើយបើចង់ចេញពីវាំងក៏ត្រូវតែពឹងលើពួកយើងពិតមែនហើយមិនថាពួកគេចេញចូលត្រូវតែឆ្លងកាត់ទ្វារវាំងទាំង4ទិសហើយទ្វារវាំងទាំង4ទិសនោះមានអ្នកយាមដូចជាពួកយើងយាមកម្មយ៉ាងតឹងរឹងជួយសម្រួលដល់ភាពងាយស្រួលដូច្នេះហើយពួកគេចង់យករបស់អ្វីចេញចូលក៏ត្រូវតែឆ្លងកាត់មេរបស់ពួកយើងជាមុនសិនដែរណាតែជារបស់ក្នុងវាំងណាហើយចុះយ៉ាងម៉េចក្នុងវាំងមានទ្រព្យសម្បត្តិសន្ធឹកសន្ធាប់មានអ្នកណាខ្លះមិនចង់យកដាស់អពៅឯងពីរនាក់ជាមនុស្សរបស់ខ្ញុំត្រូវតែស្ដាប់បង្គាប់ខ្ញុំមិនភ្លេចចំណាយពួកឯងទេអូចាក់មកអាចាខ្ញុំចាក់ធំទាំងអស់តែម្ដងចាក់ធំ ខ្ញុំចាក់តូច បើទៅ ហើយណា បើទៅ ឆាប់បើទៅធំអូធំមែន ចេញធំរត់តែដៃ ពិតជាធំមែន អេស៊ីលៀនជឺទៅបើកប្រាក់ខែមកសប្បាយជាមួយគេមក អត់ទេគេមិនរវល់ទេទៅបបួលគេធ្វើអីទៅខ្ញុំស្គាល់គេច្បាស់ណាស់គេមិនលេងទេកុំទៅបបួលគេអី មើលហើយពួកក្នុងក្បាលមានតែអសនិយាយស្អីក៏មិនយល់ដែរយល់តែអសបណ្ដោះ ឯងចាក់ឬមួយក៏មិនចាក់ អូត្រូវទៀតហើយ ហើយកុំខ្វល់ចាក់ទៅចាក់ទៅ ចាក់ទៅ អើយបើកទៅខ្ញុំផង បើក ស៊ីស្អាត បើក ត្រូវទៀតហើយ អើយចាញ់ឲ្យហើយយកចែកគ្នាខ្លួនឯងទៅ ចែកយ៉ាងម៉េចនឹង មែនហើយកង មានកាយ ខ្ញុំមានការចង់ឲ្យលោកជួយខ្ញុំមានកណាត់ប៉ាំងចង់ឲ្យកងជួយយកទៅលក់ឲ្យបន្តិច ឯដឹងច្បាស់ណាស់ខ្ញុំយកថ្លៃខាតពេល ប្រកាសហើយកងគិតយ៉ាងម៉េច 5ចំណែក របស់ខ្ញុំជារបស់ថោកខ្ញុំត្រូវការប្រាក់ចាយកងគិតថោកបន្តិចបានទេ ថោកបន្តិចឯងគិតថាចេញបានងាយអញ្ចឹងឯងខ្ញុំត្រូវប្រថុយណាកន្លែងត្រួតពិនិត្យណាក៏ត្រូវតែប្រើលុយសុកប៉ាន់ដែរគិតថាចេញបានងាយអញ្ចឹងឯង ប៉ុន្តែស្អីទៅសាំញ៉ាំម្លឹងក៏មករកខ្ញុំអីចាញ់អត់លីងហើយ សូមគោរពកងខ្ញុំហ្វុងអ៊ូគោរពកង គឺឯងទេ កងខឹងព្រោះតែរឿងម្សិលមិញនេះខ្ញុំទើបបានចូលវាំងមានភ្នែកអត់ប្រស្រីបានលឺលួសលើកងសង្ឃឹមថាកងមិនប្រកាន់ចុះមកពេលនេះខ្ញុំសូមជាអ្នកប៉ាវជប់លៀងសូមទៅកងសៀវបាទលោកម្ចាស់ត្រូវកាយដែរ យកស្រាល្អនឹងអាហារមក បាទ អញ្ជើញកង មើលទៅឯងមិនត្រឹមតែមកប៉ាវដើម្បីសុំទោសយើងទេ កងទាយដូចមើលឃើញអញ្ចឹងបើអញ្ចឹងខ្ញុំសូមនិយាយត្រង់ហើយខ្ញុំដឹងថាមួយរយៈនេះនៅក្នុងវាំងកងមានការងាររុំខ្លួនទៅហើយត្រូវចេញចូលទ្វារវាំងញឹកញាប់ខ្ញុំសង្ឃឹមថានឹងបានជួយសម្រាប់បន្ទុកលោកខ្លះ មិនដឹងថៃនិយាយទេ កុំខឹងអីខ្ញុំទុកចិត្តកងបានខ្ញុំនិយាយកងចេញចូលទ្វារវាំងញឹកញាប់ត្រូវប្រថុយនឹងគ្រោះថ្នាក់បានការតបស្នងបន្តិចបន្តួចផ្ទុយទៅវិញមេក្រុមយាមទ្វារគ្មានធ្វើអីសោះគេបានចំណែកដែរបើរត់ការគ្រប់ទ្វារវាមិនសល់ប្រមាណទេមិនសមចែកចំណែកនេះទៅទុកចំណែកនេះខ្លួនឯងខ្លះមិនល្អទេកង និយាយម្ដងទៀតទៅ តាមពិតដោយតំណែងរបស់កងមិនមហូបសាច់កង្ហាននិងស្រាថោកនោះគ្រាន់តែកងចែកឲ្យខ្ញុំមួយចំណែកខ្ញុំហ៊ានធានានឹងធ្វើឲ្យលោកបានផលតបស្នងយ៉ាងច្រើន តែឯងម្នាក់នឹងទេ ខ្ញុំម្នាក់ឯងយករបស់ចេញពីវាំងមិនបានប្រមាណទេតែខ្ញុំមានរទេះដឹកទឹក
រាល់ថ្ងៃដឹកទឹកពីជ្រោះចូលតាមទ្វារស៊ីហួររទេះទឹកធំដល់ពេលនឹងចង់ជូនប្រមាណក៏យកបានដែរយ៉ាងម៉េចកងកងឆាប់ឡើងហើយផឹកទឹកហើយឆាប់អួតទ្រព្យសម្បត្តិចេញមកអាគូកម្មដែលបងធំយើងជួយជញ្ជូនរបស់លីកុងកុងចេញពីរាជវាំងអត់មានប្រាប់លោកនេះបានប្រាក់មិនចាយឲ្យគេមិនខ្លាចទេបងធំយ៉ាងម៉េចមិនបថុយវិមានណាម្យ៉ាងទៀតរាល់ពេលដឹកជញ្ជូនរបស់ចេញបានតែ3ចំណែកទេយកមកចែកគ្នាយើងបានតែបន្តិចតែនេះធ្វើម្ដងបានធ្វើជា10មិនគួរបថុយទេឱកាសល្អណាស់លីកុងកុងឯណារបស់ឆាប់ទៅយកមកឲ្យកុងកុងបងទៅយកទៅរបស់នៅក្នុងពោះគោអញទៅយកមកចាំមកផ្លែតកុងកុងនេះរបស់អញគឺប្រើការបានពិតមែនមកពីកុងកុងទុកឱកាសឲ្យពូយើងទេបងមើលទៅកងដៃនេះបៃតងស្អាតណាស់បងក្នុងវាំងគ្មានរបស់មិនល្អទេតែបើសិនជាព្រះអង្គដឹងថាបាត់របស់ពិតជារឿងធំហើយលបងវាំងធំមានរបស់របរច្រើនសន្ធឹកសន្ធាប់បាត់មួយដំពីរដំគ្មានអ្នកណាគេដឹងលីកុងកុងកណាត់ប៉ាក់នេះជារបស់អ្នកក្នុងវាំងហ៎អូពេលខ្លះពូទាស័យដែលប៉ាពឹងអាចចំជោគទៅលក់ឲ្យរកថ្លៃនំគ្មានអ្វីនោះទេទាស័យអ្នកណាគេហើយចង់ដឹងធ្វើអីថ្ងៃក្រោយកំស៊ូនាំរឿងក្នុងរាជវាំងបានប្រាក់ឲ្យក៏ឆាប់ជោគទៅថ្ងៃក្រោយបានសហការនឹងគ្នាទៀតបើមិនមែនជារបស់ក្នុងវាំងលក់ឲ្យខ្ញុំមក默默中你我一息間錯誤，終因結果，然後萬劫不復，明明滅滅目光交錯，苦海點猛火，是你閃身路過，竟勾引着我。為你犧牲已注定，此生染絕症，嘗盡你的砒霜要我命，連累